អ្នកនាងចំពោះត្រូវអ្នកគមត្រូរិស្គូនក្រោយថតរូលើកជើងមុខចន្ទាលយុន កំពូលតារាសម្ដែងស្រីថៃជុំពូអរិយាគឺជាតារាស្រីដែលមានឥទ្ធិពលមួយរោក្នុងវិស័យសិល្បៈដោយជឿយរឿយអ្នកម៉ាក់កូនផ្លោះរូបនេះច្រើនតែទបតែងខ្លួនថ្មីថ្មីជាមួយ style ប្លែកប្លែកជាពិសេស style នៃការថតរូបបង្ហោះលើបណ្ដាញសង្គមបង្អួតដល់អ្នកគ្រប់ត្រូលនាងផងតែរាល់ថ្ងៃមិនខុសពីរាល់ដងជុំពូបានបង្ហោះរូបថតថ្មីថ្មីរបស់ខ្លួនជាមួយ style ប្លែករបស់នាងប៉ុន្តែរឿងដែលមហាជនចាប់អារម្មណ៍នោះរូបថតថ្មីដែលតារាស្រីជុំពូ ថតនៅមុខចន្ទដាយុនបែកជាទទួលបានការរីកគុនពីមហាជនទៅវិញព្រោះតែរូបថតថ្មីនោះនាងបានថតលើកជើងមកខែដាក់ទៅលើជញ្ជាំងនៅទីសាធារណៈដែលហាក់បងហាញពីអេរិយាបតមិនសូវសំរុំតល់តែសោះតែយ៉ាងណាក៏មានអ្នកគមត្រូបានខមមិនតបវិញថានោះគឺជាចន្ទដាយុនឯកជនរបស់នាងទេត្បិតតែបែបនេះនោះគឺជាលើកទី២ដែលកំពូលតារាស្រីរូបនេះទទួលការរីកគុនពីមហាជនដោយកាលពីមួយរយៈមុននាង រីកូនរឿងយកកូនភ្លោះទៅចូលរួមកម្មវិធីជាមួយធ្វើឲ្យបាត់បងចំណាប់អារម្មណ៍ទៅលើតារាកិត្តិយសហើយលើកនេះក៏ត្រូវអ្នកលេងអ៊ីនធឺណិតរីកូនរឿងបងហាញអរិយាបថមិនសមរមទៀតដើម្បីទទួលបានប្រមៀនថ្មីថ្មីប្រចាំថ្ងៃ completes ចុចពាក្យ subscribe និងរੂកណ្ដឹង